ក្តៅក្តៅអ្នកជំងឺវិជ្ជមានកូវីដ-19ម្នាក់អាយុ58ឆ្នាំបានស្លាប់បាត់បង់ជីវិតខណៈកំពុងទទួលការព្យាបាលជំងឺមួយនេះនៅក្នុងមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតអ្នកជំងឺកូវីដ-19ម្នាក់ទៀតហើយដែលជាពលរដ្ឋខ្មែរបានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី 6ឆ្នាំរស់នៅសង្កាត់វិលវងខណ្ឌ7មករារាជធានីភ្នំពេញស្លាប់នៅម៉ោង10:30ថ្ងៃទី6ខែមីនាឆ្នាំ2006បន្ទាប់ពីរកឃើញថាមានផ្ទុកជំងឺកូវីដ-19កាលពីថ្ងៃទី26ខែមីនាឆ្នាំ2006កន្លងទៅយ៉ាងណាក្រសួងសុខាភិបាលនិងចេញសេចក្តីលម្អិតមូលហេតុនៃមរណភាពនេះនៅពេលក្រោយបាទនេះគឺជាដំណឹងមរណភាពអ្នកជំងឺកូវីដ-19ពេលនេះគឺបានស្លាប់បាត់បង់ជីវិតទៅហើយនៅឯមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតប៉ុន្តែយ៉ាង
ខ្លីទាំងពីរនេះខ្ញុំបាទសូមបញ្ជាក់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា